ប្រជាពលរដ្ឋនៅខេត្តកំពង់ចាមបានសម្ដែងប្រតិកម្មតបភ្លាមៗចំពោះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលប្រឹងប្រែងធ្វើកិច្ចចរចាជាមួយគណៈបកប្រជាជនកម្ពុជាដែលកំណត់យកថ្ងៃទី5វិច្ឆិកាខាងមុខនោះប្រជាពលរដ្ឋមួយចំនួនមិនបានឯកភាពទៅនឹងការសម្រេចចិត្តនោះឡើយដោយពួកគាត់បានលើកឡើងថាភាពយុត្តិធម៌ទាក់ទងទៅនឹងលទ្ធផលឆ្នោតមិនទាន់រកឃើញដើម្បីផ្ដល់ជូនឲ្យពួកគាត់ស្ងប់ចិត្តនោះទេចំ
ដែលរកភៀនយុតិធធឲ្យបានជាមុនទើបជាការប្រសើរប្រជាពលរដ្ឋម្នាក់រស់នៅឃុំរកាកុយស្រុកកងមាសខេត្តកំពង់ចាមលោកខេមរាបានសម្ដែងនឹងការមិនពេញចិត្តនៅពេលដែលលោកទទួលដំណឹងថាមេបពប្រឆាំងយល់ព្រមចូលតកចរចាជាមួយគណៈបពាជិជនកម្ពុជានោះលោកបានលើកឡើងថាការចរចាគឺជាលេសដដែលដដែលគ្មានលទ្ធផលល្អសម្រាប់ប្រជាពលរដ្ឋនោះឡើយ ហើយប្រសិនបើការយល់ព្រមចរចាដើម្បីធ្វើការបែងចែកអំណាចជាមួយបពាជិជនកម្ពុជានោះគឺធ្វើឲ្យបាត់បង់ជំនឿទុកចិត្តពីសំណាក់ប្រជាពលរដ្ឋដែលគ្រប់គ្រងបពាឆាំងលើកពីនេះទៀតលោកក៏បានលើកឡើងថាទុកឲ្យបពាជិជនកម្ពុជាបន្តដឹកនាំប្រទេសឯកខុសច្បាប់ហើយបពាឆាំងសុខចិត្តបន្តនៅរួមសុខរួមទុកជាមួយប្រជាពលរដ្ឋគឺជាការប្រសើរ ហើយជាព្រះចាំហុកសំបីរូបនេះបន្តកាន់អំណាចតែមួយឆ្នាំនេះគឺដួលរលំគ្រេងហើយបើមានសះប្រឆាំងទាំងទីជួយលោកហ៊ុនសែនឲ្យបន្តដឹកដំណើមខ្ញុំជាប្រជាពលរដ្ឋនៅខេត្តកំពង់ចាមនឹងដកសេចក្តីទុកចិត្តនិងលែងគាំទ្រគណៈបក្សប្រជាជាតិបន្តទៀតពីព្រោះគណៈជុំក្រោយនេះចាត់នៅបំពំជាមួយទេហើយបើលោកកម្មសិទ្ធិលោកកម្មសខាទៅជួយលើកលើកច្រឡំស្នោតពួកបំប្រែងទៀតឲ្យរួចផុតឲ្យមានសោដកដង្ហើមគឺការប្រជាពលរដ្
ដើម្បីស្វែងរកដំណោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតនាពេលកន្លងទៅដែលលោកមើលឃើញពីលទ្ធផលជួបចរចាជាច្រើនលើកកន្លងមកថាមិនបានផ្លាស់ការអ្វីនោះឡើយ ប្រជាពលរដ្ឋរស់នៅឃុំជប់ស្រុកត្បូងឃុំអ្នកស្រីលក្ខិណាបានសន្យាថាចូលប្រកាសថាបានមកពីតែគណៈបកប្រជាជនថៃនេះហើយក៏លើជើងចាញ់មកទីទៅចូលប្រកាសថាបានដូចតាមការមួយគឺតែម្នាក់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 ព្រោះឆ្កែទៅខ្លួនម្នាក់ខ្លួននេះប្រជាពលរដ្ឋរស់នៅឃុំជប់ស្រុកត្បូងឃុំអ្នកស្រីលក្ខិណាបានសម្ដែងនៅការពេញចិត្តចំពោះការចូលទៅចរចារបស់គណៈបកសង្គ្រោះជាតិជាមួយនឹងគណៈបកប្រជាជនកម្ពុជានោះថាជារឿង
ទាមទាររកភាពយុត្តិធម៌ជូនប្រជាពលរដ្ឋជាម្ចាស់ឆ្នោតហើយដំណោះស្រាយត្រូវការធ្វើជាជំហានជំហាន ចាហើយអរគុណដាក់ទាំងបីហ្នឹងខ្ញុំថាមិនមានអីការខុសស្គងទេព្រោះយើងតើគាត់តស៊ូប៉ុណ្ណឹងខ្ញុំថាវាអាចឈានដល់មកដំណាក់ការមកដំណាក់ការពួកឯងខ្ញុំគិតថាអត់ខុសទេគូចាពួកឯងប៉ុន្មានចូលទៅហ្នឹងចូលការសុំអំណាចគេពួកគាត់បានវិរៈទាំងបីហ្នឹងគាត់ខឹងគាត់សុំបង្កើតគណៈកម្មការតាមបីរកសិលឹកឆ្នោតឯហ្នឹងអាហ្នឹងខ្ញុំថាវាការត្រឹមត្រូវក៏ប៉ុន្តែអ្នកស្រីក៏បានលើកឡើងដែរថាប្រសិនបើការចរចានោះគឺជ
ចំណែកឯប្រជាពលរដ្ឋនៅឃុំល្វេស្រុកកោះសត្តិនលោកមាសលីក៏បានលើកឡើងដោយមានការប្រៀបធៀបទៅនឹងរឿងប្រវត្តិសាស្ត្រចិនមួយគឺរឿងសាមកុកដោយសារគណៈបកកណ្ដាលអំណាចសប្ដងថ្ងៃកំពុងតែប្រព្រឹត្តខ្លួនជាតួអង្គមួយនៅក្នុងរឿងនេះទៀតផង ខ្ញុំយល់ថាអំណាចបច្ចុប្បន្នរបស់គណៈបកប្រជាជនខ្ញុំបានធ្វើចូលមកវាប្រឡំនៅឆ្នោតនឹងឲ្យទៅគណៈបកកម្មការហើយធ្វើផែនការដែលឯកបកនឹងក៏បខុសតាមច្បាប់វាត្រូវចិត្តជាមួយក៏បខំ 100% ការចរចាក៏បីមានសម្រាប់គណៈបកធំធំទាំងពីរគឺត្រូវធ្វើឡើងដើម្បីបញ្ជាក់ថាតើនរណាជាអ្នកឈ្នះនរណាជាអ្នកចាញ់ដែលមានអង្គការអន្តរជាតិជាអ្នកដឹងឮការចរចានេះចរចាទៅប៉ុន្តែអត់ឲ្យអត់ឲ្យទៀតទៀតណាយខ្ញុំសូមឲ្យរឿងគណៈកម្មការឯករាជ្យមួយដើម្បីមើលថាស្រុកឆាប់ផ្នែកឆ្នះណាចាញ់ខ្ញុំមានក៏ដងទេរបស់ខ្ញុំគឺសសុំតែឈ្នះចាញ់ដែលពិតប្រាកដបើខ្ញុំចាញ់ក្នុងនាមខ្ញុំបោះឲ្យអ្នកប
ដោយសារតែការចរចានៅថ្ងៃទី3វិច្ឆិកាថាកិច្ចចរចានេះគឺជាកិច្ចចរចាកម្រិតបច្ចេកទេសតែប៉ុណ្ណោះគោលជំហររបស់គណៈបកសង្គ្រោះជាតិនៅតែដដែលគឺគោរពទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋជាម្ចាស់ឆ្នោតជាដាច់ខាតពលគឺប្រជាពលរដ្ឋត្រូវការចរចាដើម្បីដោះស្រាយរោគភាពមិនប្រក្រតីដែលបានកើតមានឡើងនៅពេលកន្លងទៅលោកបញ្ជាក់ថាគណៈបកសង្គ្រោះជាតិគឺជាអ្នកឈ្នះដូចនេះ
ការចរចានេះពេលខាងមុខគឺមិនអាចរំលងភាពអយុត្តិធម៌ដែលបានកើតមានឡើងនេះពេលបោះឆ្នោតនោះឡើយពីព្រោះវាជាមូលដ្ឋានគ្រឹះនៅក្នុងកិច្ចចរចានោះលោកក៏បានបញ្ជាក់អំពីគោលជំហរយ៉ាងច្បាស់ថាគ្មានការចរចាដើម្បីបែងចែកអំណាចនោះទេ ខ្ញុំសូមជំរាបជូនបងប្អូនជំនឿជាតិពិសេសអ្នកដែលបោះឆ្នោតជូនគណៈបកសង្គ្រោះជាតិថាគឺជំហរបោះយកខ្ញុំពិសេសគឺខ្ញុំស្គាល់គឺបាច់ខាតមិនឲ្យគណៈបកជាតិជននឹងយកឆន្ទៈជីវិតទៅជន់ជួយបានជាបាច់ខាតហើយជំហរខ្ញុំបាច់ខាតគឺត្រូវតែស្វែងរកការពិតរយយុទ្ធសាស្ត្រជំនាញការបោះឆ្នោតឯកឡោមកឲ្យឃើញជូនដល់ប្រជារដ្ឋគឺទោះបីគេតែងក៏មិនលក់គេសម្លាប់ក៏មិនខ្លាចដាច់ខាត អបិជ្ជចូលចំញោមជាមួយពួកកម្មាធិការនិងជាដែលឆានសម្បត់ជាប្រាក់មានចំណឿនលោកក៏បានជម្រាបជូនពីសមាជិកភាពរបស់អ្នកដែលចូលរួមចរចានៅថ្ងៃទី5វិច្ឆិការបស់គណៈបកសង្គ្រោះជាតិគឺរួមមានលោកយឹមសវណ្ណលោកសុនឆៃលោកអេងឆៃអៀងលោកគួយប៊ុនរឿននិងលោកយ៉ែមពុជរិទ្ធជាដើមខ្ញុំសូមសុខប្រាថ្នាវត្ថុអាស៊ីសេរីរីកា